មកប្រទេសដែលអត់ស្គាល់ពឹងលើទូរស័ព្ទស្រាប់តែមុនមកដល់ទូរស័ព្ទខូចស្មាសម័យមើលអូ Final boarding call passenger S ថ្ងៃនេះខ្ញុំធ្វើដំណើរហោះទៅកម្មប្រទេសអេស្ប៉ាញប៉ុន្តែខ្ញុំបានជួបរឿងមួយដែលគួរឲ្យសោកស្ដាយគឺទូរស័ព្ទខ្ញុំត្រូវបានធ្លាក់ខូចទាំងព្រឹកហ្មងព័ត៌មានដែលនៅក្នុងទូរស័ព្ទរបស់ខ្ញុំត្រូវបានបាត់ទាំងអស់ព័ត៌មាន boarding pass ព័ត៌មានរបស់ព័ត៌មាន flight ផ្សេងៗហើយនឹងអូតាល់ឬក៏ឡានក្រុងខ្ញុំកប់ផ្សេងៗក្នុងទូរស័ព្ទខ្ញុំទាំងអស់នេះគឺអត់ដំណើរការអីតែម្ដងឥឡូវដឹងធ្វើម៉េចទេមានតែទៅដល់នឹងទៅរកទិញទូរស័ព្ទថ្មីឬក៏រកជាងធ្វើអញ្ចឹងណាហើយទៅអេស្ប៉ាញពីទីក្រុងប្រាកយើងអូខេមកដែរឃើញគេធ្វើអីគេនេះគេដូចបាញ់ស្លាច់យន្តហោះហ្នឹងឲ្យយ៉ាងម៉េចអត់ដឹងដែរដូចលៀងមិនដឹងអីអត់យល់ដែរលើកមួយទៅស្ប៉ាញនេះឥឡូវនេះខ្ញុំបានមកដល់ស្ប៉ាញបានជោគជ័យហើយប៉ុន្តែថាសប្បាយចិត្តដែរដល់ប្រទេសថ្មីមកដល់ទីកន្លែងថ្មីដែលខ្ញុំបានស្គាល់អញ្ចឹងណាប៉ុន្តែវានៅតែអត់បំភ្លេចបានអាទូរស័ព្ទខូចហ្នឹងហើយពលានគេនឹងពោពេញដោយយន្តហោះហ្មងគឺយន្តហោះហោះចេញចូលច្រើនមែនទែននៅពេលដែលយើងមកដល់ប្រទេសថ្មីមួយផ្សេងយើងមានអារម្មណ៍ថាប្លែកហ្មងហើយប្រជាជននៅខាងតំបន់អឺរ៉ុបនេះទោះបីជាប្រទេសគេអឺរ៉ុបដូចគ្នាក៏ដោយប៉ុន្តែទៅតាមប្រទេសនីមួយៗអឺរ៉ុបតំបន់ឆ្ងាយពីគ្នាមុខពួកគាត់រៀងខុសគ្នាដែរបើទូរស័ព្ទក៏ខូចអត់ដឹងថាឆែកទិសណាទៅទិសណាហើយសម័យមើលតើសម័យកាលនេះយើងទៅណាយើងត្រូវការប្រើទូរស័ព្ទហើយយើងមកតែឯងគឺយើងត្រូវការឆែកអីតាមទូរស័ព្ទទាំងអស់មកប្រទេសដែលអត់ស្គាល់ពឹងលើទូរស័ព្ទស្រាប់តែមុនមកដល់ទូរស័ព្ទខូចសម័យមើលអូហើយមិនត្រូវគេឥឡូវនេះឲ្យរស់ឡើងមួយថ្ងៃរត់ឃើញសុខចិត្តដល់ទៅខាងណានោះយ៉ាងដល់គ្នាទីបំផុតខ្ញុំបានមកដល់នៅក្នុងកណ្ដាលក្រុងគេហើយគឺអត់មានទូរស័ព្ទឆែកមើលអីប៉ុន្តែខ្ញុំព្យាយាមមើលតាមផ្ទះប៉ាណូគេបិទថាយើងជិះតាមណាទៅដល់តាមណាអញ្ចឹង We have our phone repair service in the 6th floor. Thank you. Have a very nice day. អញ្ចឹងខាងនារីកន្លែងផ្ដល់ព័ត៌មានហ្នឹងក៏បានឲ្យខ្ញុំទៅកាន់ជាន់ទី6ដើម្បីរកទូរស័ព្ទថ្មីឬក៏ទៅជួសជុលទូរស័ព្ទអញ្ចឹងណានៅពេលដល់ហ្នឹងគឺយើងនិយាយមួយម្ចាស់ហាងអីអត់យល់ទេដោយសារហាងអេស្ប៉ាញគឺគេនិយាយតែភាសាអេស្ប៉ាញអញ្ចឹងទៅក៏ខ្ញុំបានទៅជួសជុលទូរស័ព្ទស្រាប់តែទៅដល់កន្លែងជួសជុលទូរស័ព្ទក៏ជួបនារីជនជាតិរុស្ស៊ីម្នាក់គាត់ចិត្តល្អមែនទែនគាត់ចេះភាសាអង់គ្លេសអញ្ចឹងគាត់ក៏បានបកប្រែឲ្យខ្ញុំពីភាសាអង់គ្លេសទៅកាន់ភាសាអេស្ប៉ាញហើយសរសេរអាស័យដ្ឋានខ្ញុំទៀតដោយសារតែអាស័យដ្ឋានហ្នឹងគឺជាកន្លែងដែលជួសជុលទូរស័ព្ទថ្មីកន្លែងដែលខ្ញុំទៅបានជួបនារីហ្នឹងគឺគេអត់ជួសជុលឲ្យទេដោយសារតែវាយើងប្រញាប់អីចឹងណាអញ្ចឹងក៏ខ្ញុំបានយកអាស័យដ្ឋានហ្នឹងទៅឲ្យខាងតាក់ស៊ីដើម្បីឲ្យតាក់ស៊ីគេជូនទៅកន្លែងធ្វើទូរស័ព្ទថ្មីហើយពេលហ្នឹងគឺអត់ខ្វល់អីទេគឺគេបោកតម្លៃអីមិនក៏យើងអត់ដឹងដែរប៉ុន្តែទៅជាមួយពូនហ្នឹងគឺគាត់អត់មានបោកតម្លៃអត់មានផូតម្លៃយើងទេគឺគាត់យកតម្លៃតាមទីផ្សារត្រឹមត្រូវក៏ជូនខ្ញុំទៅដល់ហាងនៅពេលដែលខ្ញុំទៅដល់ហាងម្ចាស់ហាងគេថាអូទូរស័ព្ទរបស់យើងចាំតតែ2ថ្ងៃបានជួសជុលបានអញ្ចឹងខ្ញុំក៏ត្រឡប់ទៅកន្លែងជួបនារីរុស្ស៊ីនឹងវិញហើយក៏ទៅទិញទូរស័ព្ទ Samsung អីប្រើវិញអញ្ចឹងណាដោយសារតែយើងជួសជុលបានអញ្ចឹងក៏សម្រេចចិត្តថាទិញទូរស័ព្ទ Samsung ប្រើនៅពេលដែលទិញទូរស័ព្ទប្រើហើយនេះគឺម៉ោងខ្ទង់10អីយប់បាត់ហើយអាហារដែលខ្ញុំញ៉ាំនេះគឺជាអាហារទី1នៅពេលដែលខ្ញុំទៅដល់អេស្ប៉ាញដោយសារតែថ្ងៃទី1ពេលដែលទៅដល់តាមពីព្រឹកទល់ល្ងាចហ្នឹងគឺញ៉ាំបានតែទឹកម្ដងទេរវល់តែរឿងទូរស័ព្ទហ្នឹងគឺអត់មានបានធ្វើអីទេគឺសេតមែនទែនអញ្ចឹងទៅក៏កំងដលងបំពងដលងឲ្យញ៉ាំជាមួយនឹងដូចជាមានត្រីបំពងអីខ្លះចឹងណាខ្ញុំអត់សូវចេះញ៉ាំដែរដោយសារតែម្ហូបហ្នឹងញ៉ាំលើកទី1ហើយក៏កំងជាមួយវ៉ាញឲ្យញ៉ាំខ្លះទៅខ្ញុំអត់ដឹងថាកំងអីដោយសារតែតម្លៃវ៉ាញហើយតម្លៃទឹកវាតម្លៃសឹងប្រហែលគ្នាអញ្ចឹងកំងវ៉ាញញ៉ាំហ្មងទៅហ្នឹងហើយវីដេអូថ្ងៃទី1គឺជួបបញ្ហាប៉ុណ្ណឹងថ្ងៃទី2ធានាថាសប្បាយចាំទៅមើលវីដេអូនៅអេស្ប៉ាញថ្ងៃទី2មួយខ្ញុំទាំងអស់គ្នាធានាថាសប្បាយបាទនិយាយទៅខ្ញុំអត់សូវចេះញ៉ាំវ៉ាញអត់សូវចេះញ៉ាំស្នាមហ្មងទេ